បងជាព្រះដែលគួអោយស្ញប់ស្ញែងនៅពេលដែលលោកអ្នកបងប្អូនចាប់ដើមឃើញការបាក់សំដែងរបស់ព្រះអង្គចាប់ដើមយល់អំពីអវ័យដែលព្រះអង្គបានធ្វើដើម្បីលួសលោកអ្នកបងប្អូនឲ្យរួចផុតពីចំណងនៃអំពើបាបដើម្បីឲ្យលោកអ្នកបងប្អូន ជាមនុស្សដែលមានសេរីភាពជាមនុស្សដែលអាចធ្វើនៅអ្វីដែលព្រះអង្គបានត្រាស់ហៅយើងឲ្យធ្វើលោកអ្នកបងប្អូននឹងទទួលស្គាល់ថាព្រះអង្គជាព្រះដែលគូសឲ្យស្ញាប់ស្ញែងហើយលោកអ្នកបងប្អូននឹងពោលពាក្យចេញពីមាត់ថាអរគុណព្រះអង្គអរគុណព្រះអង្គខ្ញុំសូមសួរមួយលោកអ្នកបងប្អូនប្រហែលអ្នកជួបឧបសគ្គជាច្រើនក្នុងជីវិតហើយមានឧបសគ្គមួយចំនួនយើងដឹងថាយើងអាចដោះស្រាយបាន ប៉ុន្តែនៅពេលដែលយើងបានតូលទៅកាន់ព្រះអង្គហើយព្រះអង្គបានដោះស្រាយជំនួសយើងលោកអ្នកបងប្អូនប្រហែលអ្នកមានប័ណ្ណវិសោធន៍ពេលដែលលោកអ្នកបងប្អូនបានចម្លើយបានទទួលជំនួយពីព្រះអង្គលោកអ្នកបងប្អូននិយាយចេញពីជំរៅดวงចិត្តថាអូគុណព្រះអង្គប៉ុន្តែពីអគុណព្រះអង្គនេះគឺចេញពីទីជំរៅดวงចិត្តនៅថ្ងៃនេះខ្ញុំន้อมមកដុតព្រះបន្ទូលរបស់ព្រះអង្គ អ្នកខ្ញុំសូមគំថានឹងជួយទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាឆ្លងកាត់ស្ថានភាពផ្សេងផ្សេងក្នុងជីវិតលោកអ្នកបងប្អូនទាំងអស់គ្នាដើម្បីឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាអាចជួបជាមួយនឹងព្រះអង្គអាចអាចទទួលសេរីភាពដែលមកពីព្រះអង្គអាចទទួលជំនួយដែលមកពីព្រះអង្គហើយអាចពោលពាក្យនេះថាអូគុណព្រះអង្គអេមែនខ្ញុំសូមអានអត្ថបទកូរ៉ុប៊ី1នៅក្នុងសភៅពីពងសាវតាក្រសា ជំពូកទី6ខតី15រហូតដល់ខតី17លោះព្រឹកឡើងអ្នកបម្រើរបស់អ្នកចំណិតព្រះជាម្ចាស់បានភ ्ञ ាក់ពីប្រលំចេញមកក្រៅឃើញមានពលទាហានមានទ័ពសេះនិងរទេះចំបាំងឡោមពတ်ទីក្រុងបរិយាម្នាក់នេះគាត់គឺជាអ្នកបម្រើជំនអ្នកចំណិតរបស់ព្រះជាម្ចាស់ ខកឡាងពីប្រលំកレជមើលចុ້ມវិញក្រងឃើញតែហ៊ានពត់ចុ້ມវិញក្រងដើម្បីចាប់ខ្លួនប្រសិនបើលោកអ្នកបងប្អូនស្ថិតនៅក្នុងស្ថានភាពនេះវិញតើយើងភ័យស្លន់ស្លោបប៉ុណ្ណាអ្នកបម្រើនោះជម្រាបអ្នកជំនិតរបស់ព្រះជាម្ចាស់លោកម្ចាស់អើយតើយើងត្រូវធ្វើដូចម្តេចគាត់ភ័យគាត់ទៅសួរគ្រូរបស់គាត់ហើយគាត់ហៅគ្រូរបស់គាត់ថាលោកម្ចាស់ យើងត្រូវធ្វើមិនអាចណាលោកគ្រូយើងជប់អបស្សៈហើយយើងត្រូវធ្វើមិនទេលោកឆ្លើយទៅវិញថាគុំខ្លាចអអ្វីឡើយត្បិតអ្នកដែលនៅខាងយើងមានគ្នាច្រើនជាងពួកគេទៅទៀតលោកអ្នកបងប្អូនទាំងអស់គ្នានៅពេលដែលគាត់បានជប់អបស្សៈនៅពេលដែលគាត់ឃើញទំហំនៃអបស្សៈដែលនៅពាត់ជំនវិញជីវិតរបស់គាត់ធ្វើឲ្យគាត់តក់ស្លុតគាត់ទៅជប់ជាមួយនឹងគ្រូរបស់គាត់គាត់ជប់ជាមួយនឹងប្រធានរបស់គាត់ យើងថាធ្វើមិនគ្រូរបស់គាត់បានដឹងយ៉ាងច្បាស់ថាព្រះអង្គគង់នៅជាមួយហើយគ្រូរបស់គាត់បាននិយាយពាក្យនេះថាត្បិតអ្នកដែលនៅខាងយើងមានគ្នាច្រើនជាងពួកគេទៅទៀតលោកអេលីសេអតិថានអ្នកចំណិត្តរបស់ព្រះជាម្ចាស់ជាមនុស្សព្រះអង្គត្រាស់ហៅដើម្បីធ្វើកិច្ចការដែលព្រះអង្គឲ្យគាត់ធ្វើគាត់បានអតិថានបបិទ្ធព្រះអង្គម្ចាស់សូមមេត្តាបើកភ្នែកគេឲ្យមើលឃើញផង គាត់បើកគាត់អធិដ្ឋានសូមឲ្យព្រះអង្គបានបើកភ្នែកអ្នកបំរើគាត់គាត់អធិដ្ឋានឲ្យឲ្យឲ្យព្រះអង្គបានបើកភ្នែកជំនួយការរបស់គាត់ថាឲ្យមើលឃើញថាឲ្យដឹងច្បាស់ថាព្រះអង្គត្រៀមជំនួយជាស្រេចដើម្បីជួយយើងប្រហែលជាមានអุปสรรកពាត់ជំនវិញយើងមែនក៏ប៉ុន្តែព្រះអង្គកងនៅជាមួយយើងទៅហើយព្រះអង្គអាចជួយយើងបានបញ្ហាគាត់មើលអត់ឃើញបញ្ហាគាត់អត់ដឹង បញ្ហាគាត់អត់ឮលោកអេលីស៊ីអតិថានទៅកាន់ព្រះអង្គថាព្រះអង្គជួយគាត់ជួយគាត់ឲ្យដឹងថាអ្នកដែលនៅខាងយើងជួយគាត់ឲ្យដឹងថាព្រះអង្គដែលនៅចាំជួយទូលបង្គំព្រះអង្គបានបញ្ជូនកម្លាំងមកជួយទូលបង្គំច្រើនជើងកម្លាំងដែលកំពុងតាមប្រឆាំងច្រើនជើងកម្លាំងដែលកំពុងតាមគំរាមកំហែងទូលបង្គំតទៀតព្រះអង្គមកចាស់បើកភ្នែកអ្នកបំរើនោះឲ្យគេក៏មើលឃើញនៅលើភ្នំ មានសុតតែតបស្េះនិងរតេសេះចំបាំងជាភ្លើងជំនាញលោកអេលីសេ។យើងឃើញថាមុនពេលដែលអ្នកបំរើរបស់អ្នកចំណិត្តរបស់ព្រះជាម្ចាស់មុនពេលដែលជំនួយការរបស់លោកអេលីសេបានដឹងថាមានតបស្េះរបស់ព្រះជាម្ចាស់មានជំនួយដែលមកពីព្រះជាម្ចាស់ដើម្បីការពៀគ្រូរបស់គាត់ដើម្បីការពៀគាត់គាត់មានភៀបភ័យហើយតក់ slot ក៏បានផ្ទុយទៅវិញ។ នៅពេលដែលព្រះអម្ចាស់បានបើកភ្នែកគាត់ហើយគាត់ក្លាយទៅជាមនុស្សម្នាក់ដែលមានចិត្តក្លាហាននៅពេលដែលព្រះអម្ចាស់បានបើកភ្នែកឲ្យគាត់ឃើញនៅពេលដែលទីហានចាប់បានសម្រភកចូលមកក្នុងទីក្រុងលោកអេលេសេបានអធិដ្ឋានដល់ព្រះអម្ចាស់ធ្វើឲ្យពួកគេស្វែងភ្នែកក៏មកឲ្យគេស្គាល់ទូបង្គុំទូបង្គុំនាំគេទៅជួបសត្រូវរបស់គេនៅថ្ងៃនោះទីហានទាំងអស់ត្រូវបានលោកអេលេសេជាអ្នកដឹកនាំយកទៅឲ្យជួបជាមួយនឹងក្រុមសត្រូវរបស់គេ ក៏ប៉ុន្តែដោយព្រះគុណរបស់ព្រះអង្គទិហេនដល់អស់នោះលោកអេលីសេថាគុំសម្រាប់ពួកគេផ្ទុយទៅវិញឲ្យอาหารឲ្យទឹកពួកគេហើយឲ្យពួកគេត្រឡប់ទៅផ្ទះវិញចោះនៅពេលដែលយើងដឹងថាយើងមានឧបាសកនៅប្រชมប៉ុន្តែបើយើងដឹងថាយើងមានជំនួយដែលមកពីព្រះអង្គដែលធំជាងឧបាសករបស់យើងនោះយើងនឹងមានការផ្លាស់ប្រែពីទស្សនៈរបស់យើងនោះការគិតរបស់យើងក៏មានលក្ខណៈផ្លាស់ប្រែដែរលោកអ្នកបងប្អូនទាំងអស់គ្នា នៅថ្ងៃនេះខ្ញុំចង់និយាយទៅកាន់លោកអ្នកបងប្អូនទាំងអស់គ្នាពីប្រធានបទក្នុងការឈរឹងប៉ឹងឈរឹងមាំចូលមានចិត្តមួយដែលរឹងប៉ឹងនៅក្នុងការដែលជំនះជាមួយនឹងឧបសគ្គដែលលោកអ្នកបងប្អូនកំពុងតែប្រឈមមិនថាយើងប្រឈមជាមួយនឹងឧបសគ្គអីក៏ដោយចូលដឹងយ៉ាងច្បាស់ថាព្រះអង្គនៅខាងលោកអ្នកបងប្អូនហើយខ្ញុំចង់ឲ្យលោកអ្នកបងប្អូនមើលឧទាហរណ៍មួយ នៅក្នុងសភៅទំនុកតម្កើងចម្ពោះទី46ខទី1ប្រោនម្ចាស់ជាជំររងនិងជាបងឯកដល់រឹងមាំរបស់យើងនៅពេលយើងមានអាសនប្រោងតែងតប្រុងប្រៀបចាំជួយយើងជិនិច្ឆិតហេតុនេះហើយបានជាយើងមិនភ័យខ្លាចនិងអអ្វីឡើយទោះបីជាមានរញ្ជួយផែនដីទោះបីជាភ្នំនានារលំធ្លាក់ទៅក្នុងមហាសាកកឬទោះបីលឺសូសន្តិភកសមុទ្របាក់បោកបែកពុះទឹក ធ្វើឲ្យភ្នំក៏ក្រើកយ៉ាងណាក្តីក៏យើងមិនភ័យខ្លាចអ្វីដែរនេះជាបទចម្រៀងដែលស្រីស្រីបានច្រៀងឲ្យបានកាត់ត្រាទុកនៅក្នុងសភៅទំនុកតម្កើងហេតុអីបានជាគាត់អាចនៅច្រៀងបានហេតុអីបានជាគាត់អាចនិយាយថាបើព្រះអង្គជាបង្ឯករបស់ខ្ញុំហើយទោះបីជាមានបញ្ហាធំយ៉ាងណាក៏ដោយខ្ញុំអាចទុកចិត្តព្រះអង្គបាននៅក្នុងសភៅទំនុកតម្កើងដដែលចំពុកទី30 ສົມទោសចំពុកទី57ខໍទី7ជាពាក្យរបស់ប្របាទដាវីດពេលនោះគាត់នៅជាយើងហៅថាលោកដាវីតនៅឡាយគាត់នោះនៅជ័យក្រងហើយរត់គេចវេះពីការកັບសំឡັບពីការបៀតเบียนរបស់ស្ដាច់សូលគាត់បាននិយាយថាចេះខណៈពេលដែលគាត់កំពុងស្ថិតនៅក្នុងទឹកលម្បាក់លោកអ្នកបងប្អូនទូបង្គំទុកចិត្តលើព្រះអង្គអោព្រះអង្គម្ចាស់អើយទូបង្គំទុកចិត្តលើព្រះអង្គទាំងស្រុងទូបង្គំនឹងជ្រៀង ទូបង្គំនឹងស្មូតទំនុកតំកើងខ្ញុំចង់ឲ្យលោកអ្នកបងប្អូនសម្័យមើលមនុស្សដែលកំពុងតែជួបជាមួយនឹងឧបសគ្គអាចនឹងមានអារម្មណ៍ច្រៀងអាចនឹងមានអារម្មណ៍និពន្ធអាចនឹងមានអារម្មណ៍លេងភ្លេងសរសើរតំកើងព្រះអង្គពីព្រោះក៏ដឹងថាឧបសគ្គក៏ធំប៉ុណាដែរបើព្រះអង្គជាបងឯកបើព្រះអង្គគង់នៅខាងគាត់ហើយបញ្ហាទាំងអស់នោះនឹងมันអាចយកឈ្នះលើជីវិតរបស់គាត់បានឡើយ ឯមាននៅមជុំពពាឆ្នាំទី64បរហាជា1937ឆ្នាំមុនមកម្លេះលោកបេត្រូសបានគាត់ត្រាពាកទាំងអស់នេះមួយបេត្រូសចំពុកទី1ខទី8និងខទី9បងប្អូនមិនបានឃើញប្រអងម្ចាស់ទេតែបងប្អូនស្រឡាញ់ប្រអងទោះបីបងប្អូន នៅតែពុំតាន់ឃើញប្រអងក្តីក៏បងប្អូនជឿលើប្រអងហើយមានអំណរสบายដល់រងរឿងរោគថ្លែងពំបានព្រោះបងប្អូនបានធ្វើការសង្គ្រោះសម្រាប់រលឹងរបស់ខ្លួនដែលជាទិដៅនៃជំនឿរបស់បងប្អូនលោកបេត្រុសក៏បានសរសេរទៅកាន់គ្រឹះបូសាទដែលកំពុងតែត្រូវបានកេះបៀតបៀនហើយគ្រឹះបូសាទដែលនៅនៅតំបន់អាស៊ីបូពានោះបានបែកខ្ញែកគ្នារហូតដល់5តំបន់ផ្សេងៗពីគ្នា គ្រូបូសាទទាំងអស់នោះគាត់បានទទួលដំណឹងល្អតាមរយៈលោកប៉ូលប៉ន្តែក្រោយមកទៀតជាជួបការបៀតเบียนយ៉ាងខ្លាំងលោកបេត្រុសដែលជាសាវករបស់ព្រះអង្គជាមនុស្សដែលរសជាមួយនឹងព្រះអង្គជាមនុស្សដែលឃើញការអស់ចាដែលមកពីព្រះអង្គគាត់សរសើរអ្នកដែលអាចបានឃើញព្រះអង្គផ្ទាល់នឹងភ្នែកហើយគាត់សរសើរពួកគេថាដល់ជំនឿរបស់លោកអ្នកបងប្អូនបងប្អូនទោះបីជាមានការបៀតเบียนមែនតែបងប្អូនអាចរសនៅក្នុង សេចក្តីអំណរដ៏លឹះលុបដែលมันអាចពិពណ៌នាបានលោកអ្នកបងប្អូននឹងហេព្រះអង្គចង់ជួយលោកអ្នកបងប្អូនដូចព្រះអង្គបានជួយពួកគេនៅចំនួននោះដែរឲ្យលោកអ្នកបងប្អូនទោះបីជាយើងរងឆ្លងកាត់ឧបសគ្គណាក៏ដោយប៉ុន្តែឲ្យយើងដឹងយ៉ាងច្បាស់ថាព្រះអង្គគង់នៅជាមួយព្រះអង្គនឹងជួយយើងឲ្យយើងអាចរស់នៅក្នុងជីវិតមួយដែលមានអំណរបានសភៅភីលីបជំពូក4ខទី7 ដូចនេះសេចក្តីសក្ដានរបស់ព្រះអម្ចាស់ដែលហ៊ូសពីការស្ម័ណរបស់មនុស្សនឹងស្ថិតនៅក្នុងនឹងស្ថិតជាប់ក្នុងចិត្ដគំនិតបងប្អូនដែលរួមក្នុងអង្គព្រះគ្រីស្ទយេស៊ូមិនខាននៅក្នុងសភៅរ៉ូមចំពុកទី12ខោទី 21បានចែងថាមិនត្រូវយកសម្រាប់តាមនិស័យលុក្កៃនេះឡើយតែទៅទុកឲ្យព្រះជាម្ចាស់កែប្រែចិត្តគំនិតបងប្អូនឲ្យទៅជាថ្មីទាំងស្រុងវិញដើម្បីឲ្យបងប្អូនបានចេះពិចារណាមើលថាប្រອំម្ចាស់សពរហារតីនឹងអវ័យខ្លះគឺអវ័យដែលល្អដែលគបរហារតីប្រອង់នឹងគ្រប់លក្ខណៈនៅពេលដែលយើងអនុញ្ញាតឲ្យព្រះអង្គបំផ្លាស់បំប្រែការគិតរបស់យើងនៅពេលដែលយើងអនុញ្ញាតឲ្យព្រះអង្គបំផ្លាស់បំប្រែទស្សនៈរបស់យើង มันถาឧបសគ្គបបណ្ណាកដ ாய் កពងតឡោមពាត់ជីវិតរបស់យើងมันถาភាពជាប់កៀងនោះរាំងស្ទះខ្លាំងបណ្ណាកដ ாய் នៅក្នុងជីវិតរបស់យើងបើព្រះអង្គកងនៅជាមួយហើយលោកអ្នកបងប្អូនហើយនឹងខ្ញុំប្រកាសជានមានចិត្តជំនះជាពំខាន Amen ត្រូវអនុញ្ញាតឲ្យព្រះអង្គបំផ្លាស់បំប្រែទស្សនៈរបស់យើងត្រូវអនុញ្ញាតឲ្យព្រះអង្គជាអ្នកដែលបំផ្លាស់បំប្រែចិត្តគំនិតរបស់យើងទាំងអស់គ្នានេះគឺជាចំណុចទី1 ចំណុចទី2ដែលខ្ញុំចង់និយាយជាមួយទៅកាន់លោកអ្នកបងប្អូនទាំងអស់គ្នាប្រហែលជាលោកអ្នកបងប្អូនមួយចំនួននិយាយថាខ្ញុំអត់មានអីគួរបារម្ភខ្លាំងណាស់ណាប្រហែលជាលោកគ្រូព្រោះខ្ញុំធ្លាក់ចូលក្នុងបញ្ហាបាត់ហើយខ្ញុំភ័យសឹងឡើងចង់ភ័យទៀតទៅហើយខ្ញុំប្រហែលជាគ្មានថ្ងៃងើបរួចទៀតទេខ្ញុំអស់សង្ឃឹមខ្លាំងមែនទេណហើយពីពូខ្ញុំជាប់ផុងហើយខ្ញុំធ្លាក់ចូលក្នុងអุปสรรកមួយនេះខ្លាំងហើយ ខ្ញុំធ្លាក់ចូលទៅក្នុងបំណុលមួយនេះងើបឡើងរួចទៅហើយខ្ញុំអស់គុណនិតអស់យោបល់ដើម្បីនឹងស្ដារក្រមហ៊ុនរបស់ខ្ញុំរួចជាសាច់ទៅហើយខ្ញុំមានបញ្ហានៅក្នុងក្រុមគ្រួសារអស់គុណនិតអស់យោបល់អស់អវ័យដែលត្រូវថ្លែងមិនដឹងថាត្រូវធ្វើដោយរបៀបម៉េចនៅក្នុងសភៅហ្វីលីបចំពុះ1ខ6បានចែងថាចេះខ្ញុំជឿជាក់ថាព្រះអង្គដែលបានចាប់ផ្ដើមធ្វើការល្អ នៅក្នុងបងប្អូនព្រះអង្គក៏បានបង្ហាញកិច្ចការនេះរហូតដល់ថ្ងៃព្រះគ្រីស្ទយេស៊ូយាងមកអ ઠવા តក៏ពីរនេះបានប្រាប់យើងយ៉ាងច្បាស់លាស់ថាកិច្ចការណាដែលព្រះអង្គចាប់ដើមនៅក្នុងជីវិតយើងហើយព្រះអង្គនឹងបញ្ចប់ខ្ញុំចង់និយាយទៅកាន់លោកអ្នកបងប្អូនមិនថាលោកអ្នកបងប្អូនធ្លាក់ចូលទៅក្នុងបាត់ដៅនៃបញ្ហាណាដែលលោកអ្នកបងប្អូនគិតថាងើបអត់រួចនោះទេ ព្រះអង្គមានចំណ្លាយព្រះអង្គមានសេចក្តីសង្ឃឹមសម្រាប់លោកអ្នកបងប្អូនអន្តរបត្តិគម្ពីរនេះចែងថាព្រះអង្គនឹងបងហើយកិច្ចការដែលព្រះអង្គចាប់ផ្ដើមនៅក្នុងជីវិតលោកអ្នកបងប្អូនសូមនិយាយទៅកាន់ដួងចិត្តខ្លួនឯងឥឡូវនេះនិយាយថាខ្ញុំអត់ទាន់ចប់ឡើយសូមប្រាប់ទៅកាន់អ្នកចិត្តខាងលោកអ្នកបងប្អូនទាំងអស់គ្នាម្ដងទៀតថាខ្ញុំអត់ទាន់ចប់នៅឡើយទេហើយប្រាប់ទៅកាន់ខ្លួនវិញថាអ្នកក៏អត់ទាន់ចប់ដែរ ព្រះអង្គនៅមានចម្លើយព្រះអង្គនៅមានវិធីដើម្បីជួយអ្នកព្រះអង្គនៅមានកិច្ចការថែមទៀតដែលព្រះអង្គក៏ប្រហារតីធ្វើនៅក្នុងជីវិតរបស់អ្នកប្រហែលជាយើងធ្លាក់ចោចដោយសារបញ្ហារបស់យើងផ្ទាល់ជាអ្នកបង្កើតប្រហែលជាយើងធ្លាក់ចោចដោយសារបញ្ហាអ្នកដទៃផ្សេងទៀតជាអ្នកបង្កើតចង់បញ្ហាប្រភេទណាក្តោយចូលຕົកចិតលើព្រះបន្ទូលសន្យារបស់ព្រះអង្គ តែព្រះអង្គបានសន្យាជាមួយយើងយ៉ាងច្បាស់ថាកិច្ចការដែលព្រះអង្គចាប់ផ្ដើមនៅក្នុងជីវិតយើងព្រះអង្គនឹងប្រហើយព្រះអង្គនៅមានកិច្ចការបន្តទៀតគុំអស់សង្ឃឹមគុំបាក់ទឹកចិត្តគុំនៅមកកលែងគុំអនុញ្ញាតឲ្យចិត្តគំនិតដែលនិយាយថាខ្ញុំចង់បញ្ចប់ជីវិតរបស់ខ្ញុំគុំឲ្យចិត្តគំនិតដែលនិយាយថាខ្ញុំអស់សង្ឃឹមនឹងកិច្ចការមួយណឹងហើយខ្ញុំចង់បោះបង់ប៉ុន្តែទូលទោប្រាប់ព្រះអង្គទូលទោប្រាប់ព្រះអង្គនៅស្ថានភាពលោកអ្នកបងប្អូន នេះយាយទៅកាន់ព្រះអង្គប្រាប់ព្រះអង្គទូលបិតទៅកាន់ព្រះអង្គថានេះជាស្ថានភាពរបស់កូនហើយកូនជឿយ៉ាងច្បាស់ថាព្រះអង្គនឹងបញ្ចប់កិច្ចការដែលមាននៅក្នុងជីវិតរបស់កូនព្រះអង្គជាអ្នកដែលនឹងបញ្ជូនជំនួយមកជួយកូនជាពំខាន់ជោរស់នៅដោយមានសេចក្តីសង្ឃឹមជោកំបាក់ទឹកចិត្តពីព្រោះព្រះអង្គអត់ទាន់ចាប់ជាមួយនឹងលោកអ្នកបងប្អូនទេ ព្រះអម្ចាស់នៅមានកិច្ចការថ្មីទៀតដើម្បីជួយលោកអ្នកបងប្អូនឬព្រះអម្ចាស់មានកិច្ចការថ្មីទៀតដើម្បីឲ្យលោកអ្នកបងប្អូនធ្វើបើព្រះអម្ចាស់នៅមានកិច្ចការបើព្រះអម្ចាស់នៅមាន assignment សម្រាប់លោកអ្នកបងប្អូនព្រះអម្ចាស់ប្រកាសជាជួយលោកអ្នកបងប្អូនឲ្យយកឈ្នះស្ថានភាពនៅពេលបច្ចុប្បន្នដែលលោកអ្នកបងប្អូនកំពុងតែជួបការសូមនិយាយថា amen ចំណុចទី3ដែលខ្ញុំចង់និយាយទៅកាន់លោកអ្នកបងប្អូននៅក្នុងរដូវកាលនេះបើជាលោកអ្នកបងប្អូនអត់ជួបជាមួយនឹង បញ្ហាអីផ្សេងផ្សេងនោះទេលោកអ្នកបងប្អូនអាចនឹងមានឱកាសដើម្បីធ្វើនោះឲ្យໄວដែលលោកអ្នកបងប្អូនចង់ធ្វើទោះស្ថិតក្នុងស្ថានភាពណាក៏ដោយចូលអនុញ្ញាតឲ្យព្រះអង្គប្រោសប្រាសជីវិតលោកអ្នកបងប្អូនស្របតាមសិរីរុងរឿងរបស់ព្រះអង្គស្របតាមព្រះកិត្តិនាមរបស់ព្រះអង្គ Amen កុំក្រាន់តែឈរមើលខ្ញុំសូមនិយាយត្រង់ត្រង់ទៅកាត់លោកអ្នកបងប្អូនរួមជំនឿក្នុងអង្គព្រះយេស៊ូវគ្រីស្ទជាមួយគ្នាថាតោះ ចូលយើងរសនៅជាមនុស្សដំណាងព្រះអង្គនៅលើផែនដីនេះដំណាងព្រះអង្គទៅកាន់ក្រុមគ្រួសាររបស់យើងដំណាងព្រះអង្គទៅកាន់សហគមន៍របស់យើងពេលដែលក្រុមគ្រួសាររបស់យើងជួបទុក្ខលំបាកពេលសហគមន៍របស់យើងជួបទុក្ខលំបាកពេលប្រទេសជាតិយើងចូលជួបទុក្ខលំបាកចូលយើងចូលរួមចំណែកដើម្បីធ្វើជាដំណោះស្រាយឲ្យអនុញ្ញាតឲ្យអនុញ្ញាតឲ្យព្រះអង្គប្រោសប្រាសជីវិតរបស់យើង ដើម្បីឲ្យយើងមានចម្លើយទៅជួយអ្នកកំពុងទទួលទុក្ខលំបាកមិនថាទុក្ខលំបាកតូចឬមិនថាទុក្ខលំបាកធំក្នុងសភិកិច្ចការចំពុកទី10ខទី38បានចែងថាបងប្អូនបានជ្រាបហើយថាព្រះជាម្ចាស់បានចាត់ព្រះវិញ្ញាណដល់វិសុទ្ធនិងរធានុភាពអភិសេតព្រះយេស៊ូជាអ្នកភូមិណាសារ៉េតបងប្អូនក៏ជ្រាបដែរថាព្រះយេស៊ូបានងារពីមួយកន្លែងទៅមួយកន្លែងទាំងប្រព្រឹត្តអំពើល្អ នឹងប្រោះអស់អ្នកដែលត្រូវមានសង្កត់សង្កិនឲ្យបានជាត្បិតព្រះជាម្ចាស់គង់នៅជាមួយព្រះអង្គអេមែនព្រះ يسوع គ្រីស្ទព្រះអង្គយើងពីមកកន្លែងទៅមកកន្លែងប្រព្រឹត្តអំពើល្អឬខ្ញុំនិយាយមកដាក់ឲ្យខ្លីព្រះអង្គយើងពីមកកន្លែងទៅមកកន្លែងជួយគេព្រះអង្គជួយិច្ចការផ្សេងផ្សេងព្រះអង្គជួយទាំងអធិដ្ឋានមនុស្សដែលជាប់ភាពចិត្តសភាពនៃវិញ្ញាណអាក្រក់ បងបានអតិថិដ្ឋានឲ្យគេបានមានសេរីភាពពីចំណងទិសភាពរបស់ពួកវិញ្ញាណអាក្រក់ថែមទៀតផងដូច្នេះលោកអ្នកបងប្អូនហើយនឹងខ្ញុំក៏អាចធ្វើបានដែរលោកអ្នកបងប្អូនហើយនឹងខ្ញុំយើងអាចប្រើប្រាស់ធនធានរបស់យើងมันចាំបាច់តល់លើយើងមានបោយបោហោហៀប៉ុន្តែពីចំណែកនៃดวงចិត្តរបស់យើងដែលយើងមានចិត្តសប្បុរសចង់ជួយរកឱកាសដើម្បីជួយអ្នកដែលមានតម្រូវការ ទាំងតម្រូវការប្រឈមផ្សេងផ្សេងសម្រាប់ជីវភាពទាំងការអតិថិដ្ឋានទាំងការដែលយើងជួយទៅដល់ពួកអ្នកដែលមានតម្រូវការទាំងនោះលោកអ្នកបងប្អូនប្រហែលជាអត់ជ្រាបមុនទេថាពេលខ្លះនៅពេលដែលយើងសម្រេចចិត្តជួយគេឬអតិថិដ្ឋានឲ្យគេឬសួរសុកទុកអ្នកតន្ត្រីផ្សេងទៀតដែលកំពុងជួបទុកលំបាកថាតើវាមាននៃជ្រើជ្រៅប្រពន្ធណាសម្រាប់អ្នកដែលកំពុងតែត្រូវការនោះមានមនុស្សមួយចំនួនប្រហែលជាអត់ត្រូវការជំនួយ ខាងផ្នែកសំភារៈពីលោកអ្នកបងប្អូនប៉ុន្តែគាត់ត្រូវការជំនួយខាងផ្នែកផ្លូវអារម្មណ៍របស់គាត់គាត់ត្រូវការជំនួយផ្នែកផ្លូវចិត្តរបស់គាត់គាត់ត្រូវការលើព្រះបន្ទូលគាត់ត្រូវការលើពាក្យលឹកទឹកចិត្តពីលោកអ្នកបងប្អូនទាំងអស់គ្នាចូលអនុញ្ញាតឲ្យព្រះវិញ្ញាណដល់វិសុទ្ធដឹកនាំលោកអ្នកបងប្អូននៅក្នុងរដូវកាលនេះដើម្បីคลายទៅជាជំនួយដល់អ្នកតន្ត្រីคลายជាមនុស្សដែលអាចជួយធូររះអ្នកតន្ត្រីបាន ជ pues mm -hmm ាមនុស្សដែលប្រព្រឹត្តអំពើល្អផ្សេងផ្សេងទាំងសកម្មភាពផ្សេងផ្សេងហើយនឹងការអธิษฐาน Amen រ៉ូមជំពូក12ខទី21បានចែងថាមិនត្រូវចាញ់ការអាក្រក់ឡើយสมតោះមិនត្រូវចាញ់ការអាក្រក់ឡើយគឺត្រូវឈ្នះការអាក្រក់ដោយប្រព្រឹត្តអំពើល្អវិញចូលរួសនៅ ជាមនុស្សដែលពោពេញទៅដោយឌួងចិត្តនៃសេចក្តីស្រឡាញ់ឌួងចិត្តនៃសពរោះហើយឆ្លាយទៅជាមនុស្សដែលរសនៅជាចំឡាយដើម្បីយើងអាចជួយទៅដល់អ្នកដែលមានតម្រូវការនៅជំវិញជីវិតរបស់យើងអេមែនហើយខ្ញុំជឿជាក់ថាតាមរយៈសកម្មភាពនេះតាមរយៈឌួងចិត្តសពរោះនេះតាមរយៈឌួងចិត្តនៃការខ្វល់ខ្វាយនេះលោកអ្នកបងប្អូននឹងបង្ហាញព្រះគ្រីស្ទដល់កាន់អ្នកនោះឯង ល <Sess> ោកអ្នកនឹងរសនៅបង្ហាញក្តីស្រឡាញ់ដល់ឥទ្ធិលក្ខណ្ឌដែលព្រះអង្គចង់បង្ហាញទៅកាន់អ្នកដតីតាមរយៈជីវិតលោកអ្នកបងប្អូនទាំងអស់គ្នាហើយខ្ញុំជឿជាក់ថាលោកអ្នកបងប្អូនទាំងអស់គ្នាទទួលអំណរនៅក្នុងចិត្តលោកអ្នកបងប្អូននឹងមានប័តពិសោថាខ្ញុំសប្បាយចិត្តដែលខ្ញុំបានមានឱកាសធ្វើកិច្ចការនេះបាន Amen ខ្ញុំចង់អធិដ្ឋានសម្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាមិនថាលោកអ្នកបងប្អូនដែលកំពុងតែប្រឈមជាមួយស្ថានភាពភ័យខ្លាចនានា ឬលោកអ្នកបងប្អូនដែលកំពុងតែធ្លាក់ចុះទៅក្នុងបញ្ហាមួយជាប់កាំងនៅក្នុងបញ្ហាមួយឬលោកអ្នកបងប្អូនដែលអាចនៅមានឱកាសដើម្បីរស់នៅក្នុងជីវិតដោយអនុញ្ញាតឲ្យព្រះអង្គប្រើប្រាស់យើងคล้ายជាចម្លើយជួយអ្នកដទៃនៅក្នុងរដូវកាលនេះក្នុងរដូវកាល Covid នេះដែលមានការប្រឈមដែលមានការបំភ័យផ្សេងផ្សេងហើយអាចប៉ះពាល់ មកដល់កិច្ចការមុខរបរចំនួនរបស់លោកអ្នកបងប្អូនមិនថាថិដ្ឋណានរូបភាពណាក៏បានចាំចាំឲ្យលោកអ្នកបងប្អូនដឹងយ៉ាងច្បាស់ថាព្រះអង្គគង់នៅជាមួយអីមែនបើព្រះអង្គគង់នៅជាមួយអវយវ័យទាំងអស់យើងអាចដោះស្រាយបានកិច្ចការដែលព្រះអង្គចង់ធ្វើនៅក្នុងជីវិតលោកអ្នកបងប្អូនព្រះអង្គអត់នតចប់ឡើយទេព្រះអង្គនៅមានច្រើនទៀតគុំអស់សង្ឃឹមឲ្យសោះតោះសំរុំចិត្តអធិដ្ឋានជាមួយខ្ញុំបេដានៃទូបង្គំព្រមអាចឲ្យគុណសុមអព្រះគុណទ្រង់ព្រមអាច គោរពអធិដ្ឋានសម្រាប់បងប្អូនរបស់កូនបបម្ចាស់ហើយប្រហែលជាគាត់ក៏កំពុងតែប្រឈមជាមួយនឹងភ័យខ្លាចណាមួយនៅក្នុងជីវិតមិនថាបងកកឡាងដោយសារជំងឺកូវីដមិនថាបងកកឡាងដោយសារការទម្លាក់ចោលនៅក្នុងការប្រកបរបររស៊ីផ្សេងផ្សេងមិនថាភ័យខ្លាចនៅក្នុងក្រុមគ្រួសារភ័យខ្លាចការបែកបាក់បៃដានៃទូបង្គុំឬក៏ភ័យខ្លាចដោយសារជំងឺបៀតបៀនគោរពអធិដ្ឋានថាប់ឲ្យគាត់ដឹងបបម្ចាស់បើកភ្នែកគាត់ ឲ្យគាត់បានឃើញថាព្រះអង្គគង់នៅជាមួយឲ្យគាត់ឃើញថាជំនួយដែលមកពីព្រះអង្គធំជាងបញ្ហាដែលគាត់កំពុងតែប្រឈមបីដាស់នេះទូបង្គំកូនខអធិដ្ឋានសម្រាប់បងប្អូនបុគ្គលពណ៌ម្ចាស់ដែលកំពុងតែជាប់កាំងនៅក្នុងឧបសគ្គមួយដែលបាក់ទឹកចិត្តដែលអស់សង្ឃឹមនៅថ្ងៃនេះព្រះអង្គសូមបើកផ្លេកគាត់ឲ្យគាត់មើលឃើញថាព្រះអង្គជាទីសង្ឃឹមហើយព្រះអង្គអត់តន់ចាប់កិច្ចការដែលព្រះអង្គចង់ធ្វើនៅក្នុងជីវិតគាត់ឲ្យឡើយទេព្រះអង្គអត់តន់ចាប់ ន້ອງនងការដែលបងផ្ដាល់ជំនួយទៅដល់គាត់នៅឡើយទេបបិដាស់នៃទូបង្គុំកូនក៏អធិដ្ឋានព្រមចាស់ហើយឲ្យបើកភ្នែកបងប្អូនរបស់កូនមួយចំនួនទៀតផងម្ចាស់ដែលដែលដែលគាត់អាចរស់នៅក្នុងជីវិតដែលជាពលលឺជាអម្បលមកដល់សហគមន៍មកដល់ប្រទេសជាតិផងម្ចាស់ឲ្យគាត់បានប្រើប្រាស់អវ័យដែលគាត់មានបងផងម្ចាស់ហើយឲ្យបើកភ្នែកគាត់ឲ្យមើលឃើញអ្នកណាដែលព្រះអង្គចង់ជួយអ្នកណាដែលព្រះអង្គចង់ប៉ះពណ៌ ហើយឲ្យគាត់បានប្រើប្រាស់ព្រះអំណោយទាននោះឲ្យគាត់បានប្រើប្រាស់ទេពកុសលនោះឲ្យគាត់បានប្រើប្រាស់ធនធានដែលគាត់មាននោះដើម្បីជួយស្របតាមគោលដៅដែលព្រះអង្គបានដាក់ប្រងម្ចាស់ហើយហើយឲ្យពាក្យអតិថិដ្ឋានរបស់គាត់បានម្ចាស់ហើយជាពាក្យអតិថិដ្ឋានប្រកបដោយប្រសិទ្ធភាពជាពាក្យអតិថិដ្ឋានដែលពុះពេញទៅដោយការប្រោះឲ្យជាជាពាក្យដែលអតិថិដ្ឋានដែលពុះពេញទៅដោយរធានុភាពដែលមកពីព្រះអង្គដោយព្រះអង្គបានបំពេញនៅក្នុងអង្គព្រះយេស៊ូវគ្រីស្ទដែរ ក៏អព្ភគុនទ្រងហើយគុនប្រកាសពាក្យទាំងនេះទៅលើបងប្អូនរបស់គុនដែលកំពុងតែចូលរួមដែលកំពុងតែស្ដាប់នៅពេលនេះហើយយើងទាំងអស់គ្នាប្រកាសហើយនិយាយរួមគ្នាថា Amen